កម្មវិធី Update Today សូមស្វាគមន៍យោងតាមរបាយការណ៍ហិរញ្ញវត្ថុរបស់រដ្ឋាភិបាលចិនដែលបានចេញផ្សាយនៅក្នុងសម័យបើកសភាប្រជាជាតិនៅទីក្រុងប៉េកាំងថ្ងៃទី5ខែមីនាបានឲ្យដឹងថាប្រទេសចិននឹងបង្កើនថវិកាការពារជាតិរបស់ខ្លួនបន្ថែម 7.2% ទៀតនៅឆ្នាំ2023ពោលគឺប្រហែល 224.8 ពាន់លានដុល្លារអាមេរិកមុននេះអ្នកនាំពាក្យសម័យប្រជុំលោកវ៉ាងចាវបាននិយាយថាប្រទេសចិនកំពុងបង្កើនថវិកាការពារជាតិរបស់ខ្លួនដោយផ្អែកលើតម្រូវការជាក់ស្ដែងដើម្បីឆ្លើយតបនឹងបញ្ហាប្រឈមផ្នែកសន្តិសុខដ៏ស្មុគស្មាញនិងបំពេញកាតព្វកិច្ចផ្សេងៗរបស់ខ្លួនយោងតាមលោកវ៉ាងចាវការធ្វើទំនើបកម្មនៃកងកម្លាំងប្រដាប់អាវុធរបស់ប្រទេសចិននេះនឹងមិនបង្កការគំរាមកំហែងដល់ប្រទេសណាមួយក្នុងពិភពលោកនោះទេកាលពីឆ្នាំមុនប្រទេសចិនបានបង្កើនថវិកាការពារជាតិរបស់ខ្លួនចំនួន 7.1% ដែលមានទំហំទឹកប្រាក់រហូតដល់ 1.45 ត្រីលានយួននៅឆ្នាំ2021ថវិកានេះគឺ 1.36 ត្រីលានយួនធៀបនឹង 1.27 ត្រីលានយួនកាលពីឆ្នាំមុនថវិកាការពារជាតិរបស់ចិនសម្រាប់ឆ្នាំ2023គឺច្រើនជាងមុនទ្វេដងពោលគឺការឡើងដល់ទៅ720ពាន់លានយួនដែលស្មើនឹងការចំណាយលើប្រតិបត្តិការយោធាកាលពី10ឆ្នាំមុនយ៉ាងណាមិញការចំណាយលើវិស័យការពារជាតិរបស់ប្រទេសចិននៅតែមានទំហំតូចបើធៀបនឹងសហរដ្ឋអាមេរិកដែលបានផ្ដល់ថវិកាជាង800ពាន់លានដុល្លារអាមេរិកសម្រាប់វិស័យយោធាតែមួយរបស់ខ្លួននៅឆ្នាំនេះចំពោះកោះតៃវ៉ាន់វិញលោកលីបានបញ្ចេញមតិថាប្រទេសចិនគួរតែជំរុញការអភិវឌ្ឍដោយសន្តិភាពនៃទំនាក់ទំនងឆ្លងច្រកសមុទ្រនិងជំរុញដំណើរការនៃការបង្រួបបង្រួមដោយសន្តិភាពរបស់ចិនប៉ុន្តែក៏ត្រូវចាត់វិធានការយ៉ាងម៉ឺងម៉ាត់ដើម្បីប្រឆាំងនឹងឯករាជ្យភាពរបស់តៃវ៉ាន់ផងដែរទីក្រុងប៉េកាំងប្រឈមមុខនឹងបញ្ហាជាច្រើនរួមទាំងទំនាក់ទំនងកាន់តែអាក្រក់ឡើងជាមួយសហរដ្ឋអាមេរិកនិងទស្សនវិស័យប្រជាសាស្ត្រមិនសូវជាអំណោយផលដែលអត្រាកំណើតនិងប្រជាជនឃើញថាបានធ្លាក់ចុះកាលពីឆ្នាំមុនតែនេះជាលើកដំបូងមកអស់ចាប់តាំងពីឆ្នាំ1961មកមជ្ឈមណ្ឌលកែសម្ផស្ស M25BUT ដែលមានទីតាំងនៅផ្ទះលេខ 73B ផ្លូវលេខ 70 សង្កាត់ស្រាចកខណ្ឌដូនពេញរាជធានីភ្នំពេញត្រូវបានក្រសួងសុខាភិបាលសម្រេចបិទលែងឲ្យដំណើរការដែលសមជ្ឈមណ្ឌលនេះវាកាត់កែសម្ផស្សបណ្ដាលឲ្យមនុស្សស្លាប់នៅក្នុងសេចក្តីជូនដំណឹងរបស់ក្រសួងសុខាភិបាលបានឲ្យដឹងថាក្រសួងបានបិទនិងដកហូតលិខិតអនុញ្ញាតឲ្យបើកមជ្ឈមណ្ឌលកែសម្ផស្សឯកជនឈ្មោះ M25BUT របស់លោកវេជ្ជបណ្ឌិតភោគចន្ទធីជាអ្នកទទួលខុសត្រូវដោយមូលហេតុបុគ្គលិកគ្មានគុណវុឌ្ឍិនិងគ្មានជំនាញវិជ្ជាជីវៈសុខាភិបាលដែលបណ្ដាលឲ្យមនុស្សស្លាប់ក្រសួងសុខាភិបាលនឹងបន្តនីតិវិធីច្បាប់ដែលមានជាធរមានចំពោះបុគ្គលដែលបានប្រព្រឹត្តរួមជាមួយនឹងអ្នកទទួលខុសត្រូវក៏ដូចជាម្ចាស់មជ្ឈមណ្ឌលកែសម្ផស្ស M25BUT ផងដែរគូបញ្ជាក់ថាមុនឈានដល់ការបិទនេះកាលពីវេលាម៉ោង 9:10 យប់ថ្ងៃទី3ខែមីនាឆ្នាំ2023មានស្ត្រីវ័យ41ឆ្នាំម្នាក់ចូលវះកាត់ដើមទ្រូងនៅមជ្ឈមណ្ឌលកែសម្ផស្សអន្តរជាតិ M25 នេះហើយបានដាច់ខ្យល់ស្លាប់នៅក្នុងបន្ទប់វះកាត់បង្កឲ្យមានការភ្ញាក់ផ្អើលចំណែកក្រុមអ្នកផ្នែកវះកាត់បាននាំគ្នាកិច្ចខ្លួនអស់មនុស្សរាប់ពាន់នាក់ត្រូវបានទុកចោលដោយគ្មានទីជម្រកបន្ទាប់ពីអគីភ័យដ៏ធំមួយបានផ្ទុះឡើងនៅក្នុងជំរំជនភៀសខ្លួនរ៉ូហីងយ៉ានៅភូមិអាគ្នេយ៍ប្រទេសបង់ក្លាដេសតាមប្រភពព័ត៌មាន Reuters បានដឹងថាភ្លើងបានឆេះជំរកប្រហែល 2,000 កន្លែងនៅជំរំខុកបាសាកាលពីថ្ងៃអាទិត្យដែលបានបំផ្លាញកន្លែងស្នាក់នៅរបស់មនុស្សប្រហែល 12,000 នាក់ដែលភ្នាក់ងារច្រើនបានរត់គេចខ្លួនពីអំពើហិង្សាក្នុងប្រទេសជិតខាងមីយ៉ាន់ម៉ា
មូលហេតុនៃការឆេះនេះនៅមិនទាន់ដឹងច្បាស់នៅឡើយទេប៉ុន្តែវាក៏មិនបានបង្កឲ្យមានអ្នករងរបួសផងដែរមន្ត្រីម្នាក់បាននិយាយថាភ្លើងបានចាប់ដើមនៅម៉ោងប្រហែល 14:45 នាទីមកក្នុងស្រុកហើយបានឆាបឆេះយ៉ាងលឿនតាមចម្រោកឫស្សីនិងតង់លោកមីចានូរ៉ាម៉ាន់ស្នងការទទួលបន្ទុកជនភៀសខ្លួនរបស់ប្រទេសបង់ក្លាដេសបានប្រាប់ទីភ្នាក់ងារសារព័ត៌មាន AFP ថាចម្រោកប្រហែល 2,000 ចម្រោកត្រូវបានដុតបំផ្លាញនៅឲ្យជនជាតិរ៉ូហីងយ៉ាប្រហែល 12,000 នាក់ត្រូវបានផ្លាស់ទីលំនៅដោយបង្ខំហើយមនុស្សរាប់រយនាក់បានបាត់ខ្លួនបន្ទាប់ពីភ្លើងឆេះជំរំជនភៀសខ្លួនរ៉ូហីងយ៉ាលោកបានបន្ថែមថាភ្លើងត្រូវបានគ្រប់គ្រងជាប់ក្នុងរយៈពេល3ម៉ោងប៉ុន្តែយ៉ាងហោចណាស់វិហីអ៊ីស្លាមចំនួន35កន្លែងនិងមជ្ឈមណ្ឌលសិក្សាចំនួន21កន្លែងសម្រាប់ជនភៀសខ្លួនក៏ត្រូវឆេះខ្ទេចខ្ទីផងដែរសូមអរគុណចំពោះការតាមដានកម្មវិធី Update Today